ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទរទេះសណ្ដងម៉ូតូចាជាប្រភេទលក់បាយឆាមីឆាឆាក្តៅគ្រប់មុខចាគាត់បានធ្វើការកម្មង់ទិញទាំងម៉ូតូទិញទាំងម៉កស្ដងពីខាងខ្ញុំផ្ទាល់តែម្ដងចាម៉ូតូគឺជាប្រភេទម៉ូតូស្រីផ្លាស់ម៉ូតូថ្មីចេញពីឃ្លាំងចាល្មកនេះមានទំហំខ្នាតតឹង90បដ ாய் វា1ម៉ែត្រ8ចាហើយមានកន្លែងដាក់អវ៉ាន់ចា នេះខ្ទាស់បាត់នេះវាអាចដាក់អវ៉ាន់បានខាងក្នុងអានេះគាត់បានធ្វើការកម្មង់ពីខាងខ្ញុំដែរចារៀបមកឈុតជូនគាត់តែម្ដងមានក្បាលហ្គាសមានដុំសុវត្ថិភាពមានតយោចាហើយមានធុងហ្គាសនៅខាងក្នុងមួយទៀតចាធុងហ្គាស2 10គីឡូចាអានេះមានស្លាបលើកឡើងតម្លាក់ចុះបានធម្មតាចានេះមានទ្វារមួយទៀតខាងក្រោមហើយមានទូកញ្ចក់ចាទូកញ្ចក់តតឹង3ទឹកកម្ពស់70បដ ாய் 1ម៉ែត្រចា2ថ្នាក់6ប្រឡោះយើងអាចដាក់អវ៉ាន់ដាក់សាច់អីបានខាងក្នុងមានតនៅដាក់អវ៉ាន់ចា ដបប្រាក់អ៊ីសូឡង់លាយជាមួយនឹងស័ង្កសីចាហើយមានបិទរូបភាពជូនមកស្អាតនៅក្នុងរូបហ្នឹងចឹងចាមានស្លាបបើកខាងក្រោយបើកចំហៀងចារួចរាល់អស់ហើយចាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការចង់កម្មង់ធ្វើលម៉គាត់អាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់ផ្សាយខាងលើឬក៏chat ចូល page របស់នាងខ្ញុំផ្ទាល់ឬក៏ចុចនៅ link Telegram របស់នាងខ្ញុំក៏បានដែរចាចាសម្រាប់ទីតាំងនៅភ្នំពេញនៅផ្សារដើមផ្កូវលើផ្លូវ2.1នៅម្ដុំធនាគារ ABA ចាស្លាកយីហោរបស់យើងខ្ញុំឈ្មោះផាតារាចារួចរាល់អស់ហើយណាពុកម៉ែបងប្អូនទាំងអស់គ្នាចាជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំចាប់ពីដើមរហូតដល់ចប់ចា។